តតទៅនឹងក្រុមជំនួយជាតិកម្ពុជាដដែលបាទអញ្ចឹងថ្ងៃទី25ខែសីហាពលគឺនៅថ្ងៃថ្ងៃស្អែកនេះហើយបាទថ្ងៃស្អែកនេះនឹងត្រូវជួបជាមួយនឹងក្រុមជំនួយជាតិឥណ្ឌូនេស៊ីសាជាថ្មីនៅក្នុងការប្រកួតមិត្តភាពអន្តរជាតិដោយកាលពីជួបគ្នាមិត្តភាពអន្តរជាតិបាទកាលពីថ្ងៃ19ខែសីហាកន្លងមកគឺបាទកម្ពុជាចាញ់ឥណ្ឌូនេស៊ីបាទ0-3បាទគឺឥណ្ឌូនេស៊ីគេបិទយើង3-0ដោយសិតទី1នោះ25ទល់នឹង18បាទសិតទី2នោះ28ទល់នឹង26ហើយសិតទី3 25ទល់នឹង19អញ្ចឹងចាំមើលតើបាទថ្ងៃទី25ស្អែកនេះបាទកម្ពុជាអាចតដៃឥណ្ឌូនេស៊ីបានមកវិញឬក៏អាចថាតដៃបានប្រហែលសិតដែរបាទចាំមើលថ្ងៃស្អែកជាបន្តទៀតបាទដោយសារតែឥណ្ឌូនេស៊ីឃើញគេដាក់មកពេញសាច់ដែរបាទគឺមាន Boy បាទមាន Fahan បាទមាន Louis មានដៃប៉ាសេបាទមិនសេរីមុននេះក៏ដូចសេរីក្រោយរបស់ឥណ្ឌូនេស៊ីបាទនិយាយទៅគីបដែរទៅលេង ABC ស៊ីកេតអីសិនមកអស់ហើយបាទគីបទៅលេង ABC ដោយសារតែឥណ្ឌូនេស៊ីដូចជាត្រៀមលេងពានរង្វាន់ក្រោយទៀតបាទពានរង្វាន់លំដាប់កម្ពុជាក្រោយទៀតបាទអញ្ចឹងគេដាក់មកឲ្យថាជាការសមដៃកីឡាកររបស់គេដែរហើយយើងក៏ថាជាការស្នើសុំរបស់យើងដែរដែលឲ្យគេមកថាពេញសាច់ណាដើម្បីចង់ដឹងពីគុណផលក៏ដូចជាសមត្ថភាពកីឡាករក្រុមបាល់ទះជម្រើសជាតិកម្ពុជាយើងបាទអញ្ចឹងបាទថ្ងៃស្អែកនេះបាទយើងបានទស្សនាបាទការប្រកួតបាទក្រុមជំនួយជាតិរបស់យើងបាទនឹងជួបជាមួយនឹងក្រុមឥណ្ឌូនេស៊ីបាទអញ្ចឹងខ្លាំងអីបាទដឹងតែឡំមើលហើយស្នាក្រុមជំនួយជាតិរបស់យើងមកធ្វើបានល្អបាទបន្ទាប់ពីការប្រកួតជួបគ្នាថ្ងៃ19នេះយើងចាញ់គេ3-0បាទAMS Sport ដើម្បីកីឡា